ក្រៀមក្រំបំផុតនាយទាហានដល់ល្អមួយរូបបានបាត់បង់ជីវិតនៅក្នុងពេលកំពុងលោតឆាត់យងកាលពីម្សិលមិញនេះផងដែរមានរឿងដ៏គួរឲ្យក្រៀមក្រំជាទីបំផុតមួយនៅលើបណ្ដាញសង្គម Facebook ដែលបានចាធ្វើការបង្ហោះនិង Share ជាបន្តបន្ទាប់តែម្ដងជាមួយនឹងការចាបាត់បង់នាយទាហានដល់ល្អមួយរូបដែលបានចាបាត់បង់ជីវិតនៅពេលដែលកំពុងតែលោតឆាត់យងបញ្ជាសម្ដែងនៅក្នុងពិធីបិទវគ្គវឹកវើកំបងដោចំនួនទី10នៅក្នុងនោះផងដែរយោងទៅតាមផេកផ្លូវការរបស់ទូរទស្សន៍ជាតិកម្ពុជាបានរៀបរាប់យ៉ាងដូចនោះថាចូលរួមរំលែកទុក្ខដល់ក្រៀមក្រំបំផុតចំពោះការបាត់បង់នាយទាហានដ៏ល្អមួយរូបសូមបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី14ខែមករាឆ្នាំ2021លោកវរសេនីយ៍ត្រីលឹមសាយជាគ្រូបង្វឹកលោតឆាត់យងនិងក្រុមគ្រូផ្សេងទៀតចំនួន13នាក់បានអនុវត្តលោតឆាត់បញ្ជាសម្ដែងក្នុងពិធីបិទវគ្គវឹកវើកំមងដោចំនួនទី10វគ្គវឹកវើឆាត់យងចំនួនទី29និងបាក់វគ្គវឹកវើឆាត់យងចំនួនទី30នៅសាលាវឹកវើតពិសេសដែលចូលសែនអរ៉ាខេត្តកំពង់ស្ពឺដោយលោកវរសេនីយ៍ត្រីលឹមសាយបានខុសលក្ខណៈបច្ចេកទេសក្នុងការបញ្ជាឆាត់បានធ្វើឲ្យមានគ្រោះថ្នាក់រងរបួសធ្ងន់បន្ទាប់មកត្រូវបានអង្គភាពដឹកយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តកំពង់ស្ពឺដល់វេលាម៉ោង 12:30 នាទីទើបអង្គភាពបានទទួលដំណឹងថាលោកវរសេនីយ៍ត្រីលឹមសាយបានពលីជីវិតទៅហើយដំណឹងដ៏ក្រៀមក្រំនេះបានធ្វើឲ្យចាស់អ្នករួមចំនួនដំណឹងដ៏ក្រៀមក្រំនេះបានធ្វើឲ្យបងប្អូនមិត្តភ័ក្តិរួមចំនួននិងអតីតសិស្សលោតឆាត់យងសិស្សកំងដោជាច្រើនរូបបានសម្ដែងនៅការក្រៀមក្រំនិងចូលរួមរំលែកទុក្ខទៅដល់លោកផងដែរអ្វីដែលកាន់តែធ្វើឲ្យគ្រប់គ្នារន្ធត់ចិត្តចានឹងក្រៀមក្រំជាទីបំផុតទៀតនោះគឺនៅពេលដែលបានទស្សនាជាមួយនឹងវីដេអូឃ្លីបមួយដែលបង្ហាញពីសកម្មភាពនៅពេលដែលឆាត់យងកំពុងតែប្រទាញប្រទាក់គ្នាចាហើយធ្លាក់មកនឹងដីចាជាហេតុនាំឲ្យចានេតហានដល់គំរូរបស់ជើងចាចំនួនម្នាក់គឺបានបាត់បង់អាយុជីវិតនិងម្នាក់ទៀតគឺមានរងរបួសធ្ងន់កំពុងតែសម្រាប់ជាបែននៅមន្ទីរពេទ្យ